បាទសូមគោរពនឹងជម្រាបសួរប្រិមិត្តទស្សនិកជនអស់ជាទីគោរពនឹងជាទីមេត្រីបាទស្វាគមន៍មកកាន់កម្មវិធីរង្វាន់ទេវតានៅក្នុងសប្តាហ៍ថ្មីដែលកម្មវិធីរបស់យើងមានផ្សាយជូនលោកសេននាងកញ្ញាទស្សនាជារៀងរាល់ថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង 7 រហូតដល់ម៉ោង 8:30 យប់ផងដែរចាសម្រាប់សប្តាហ៍នេះកម្មវិធីរបស់យើងនឹងធ្វើឲ្យលោកអ្នកមានភាពសប្បាយរីករាយចាអរពីសំណាក់ចាតារាកំប្លែងជើងចាស់នៅក្នុងសប្តាហ៍នេះគឺពួកគាត់ប្រមូលផ្ដុំគ្នាបាទចា ដូច្នេះមិនដឹងថាតើក្រុមណាមួយដែលគាត់អាចមានចាសមត្ថភាពឡើងលើចិនដាស្នាក៏ដូចជាទទួលបានរង្វាន់ក៏ដូចជាទឹកប្រាក់និងកាដូពីកម្មវិធីរបស់យើងនៅឡើយទេចាឃើញថារង្វាន់ទេវតារបស់យើងពី1សប្តាហ៍ទៅ1សប្តាហ៍ចាតារាគេទទួលបានចូលរួមម្លេងហ្នឹងគឺថាគាត់ធ្វើឲ្យកាន់តែសប្បាយរីករាយទៅសប្បាយរីករាយទៅចាដូចថា យូរទៅដូចចង់ឡើងខ្លួនឯងវិញបាទគឺគាត់ឡើងមកសប្តាហ៍នេះចង់តាមខ្លួនឯងដែរចាឡើងហ្នឹងអត់អីអត់ពាក្យមកសាបានបាទឡើងសាក់លបងបានចង់នឹងថាកញ្ញានេះសាឡើងអាចឡើងបានដល់អត់បានឥឡូវសិនកញ្ញាមុននឹងជួបជាមួយនឹងក្រុម A ហើយនឹងក្រុម B ចាយើងខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីស្រាបៀរហ្គេតធ្វើផលិតដោយអ្នកជំនាញជនជាតិអាល្លឺម៉ង់ដែលធ្លាប់បានផលិតស្រាបៀរ 350 ប្រភេទនៅលើពិភពលោកនិងទទួលបានមេដាយមាសជាច្រើនដោយពុំធ្លាប់ទទួលបានមេដាយប្រាក់ម្ដងណាសោះឡើយស្រាបៀរហ្គេតធ្វើផលិតដោយបច្ចេកវិទ្យា អាល្លឺម៉ង់និងម៉ាស៊ីនម៉ាក្រូណេសដែលមានតម្លៃថ្លៃនិងជាម៉ាស៊ីនផលិតស្រាបៀរលំដាប់លេខ1នៅលើពិភពលោកស្រាបៀរហ្គេតធ្វើផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់តំណែងពិសេសស្មាតល្អបន្ថែម 500%រាល់ពេលបញ្ចូលលុយឥឡូវបានត្រឡប់មកវិញហើយដែលទទួលបាន300%សម្រាប់ទេនិងផ្ញើសារក្នុងប្រព័ន្ធហើយ 200%ទៀតសម្រាប់ប្រើប្រាស់អ៊ីនធឺណិតធម្មតារីករាយជជែកកម្សាន្តជាមួយអ្នកជាទីស្រឡាញ់របស់អ្នក ຕົ້ມໄຫຼມະຄົນຕັກອະນາໄມມາລີຊາຕັກອະນາໄມບໍລັດສະໄຕມາລີຊາຫມອກປີປະເທດອີຕາລີຜສົມປີທໍາມະຊາດ 100% ຄຽນຈິດກີມີຊ່ວຍກັດບັນທອຍການລະລຽກລະມົດເພື່ອឲ្យຕົດຈະກາປີບັກເຕີຣີປໍສໍານາມນຶງມີຄລັ້ນກະອົບສະຫຼາຍໄປຫມູ່ថ្ងៃຕັກອະນາໄມບໍລັດສະໄຕມາລີຊາມີບຸນປະເພດນຶງມີໃບຈຸນນໍສໍາລັບຕາມດໍາລະການ ពណ៌ផ្កាឈូកសម្រាប់ស្បែកដែលមានបញ្ហាពណ៌ផ្ទៃមេឃសម្រាប់ស្បែកដែលងាយប្រតិកម្មពណ៌ផ្កាឈូកសម្រាប់ស្បែកដែលមានបញ្ហាពណ៌ផ្ទៃមេឃសម្រាប់ស្បែកដែលងាយប្រតិកម្មពណ៌ផ្កាឈូកសម្រាប់ស្បែកដែលមានបញ្ហាពណ៌ផ្ទៃមេឃសម្រាប់ស្បែកដែលងាយប្រតិកម្មពណ៌ផ្កាឈូកសម្រាប់ស្បែកដែលមានបញ្ហាពណ៌ផ្ទៃមេឃសម្រាប់ស្បែកដែលងាយប្រតិកម្ម CAMN 359 CN14 ទឹកអនាម័យបរិសុទ្ធត្រីម៉ាឡេស៊ីាទឹកអនាម័យម៉ាឡេស៊ីាគុណភាពល្អឥតខ្ចោះមកពីប្រទេសអ៊ីតាលីផ្សំពីធម្មជាតិ 100% ចាអរគុណចាឥឡូវនេះយើងសូមណែនាំនៅចាបងកូអេនិងបងកូប៊ីបាទបងកូអេបងកូអេមុនបាទបងកូអេនិងបងកូហមបងកូខៀវបងកូក្រហមបងកូខៀវបងកូក្រហមដែរបងកូអេគឺជួបជាមួយនឹងលោកហុងដានិងកញ្ញាប្រំប្រៃអឺបាទជម្រាបសួរសួរបាទសុំជើបាទពិតជាដូចកីឡាវាយបុកមែនម្ដងទៅថា ស្ពះអអស់ខ្លួនឯងជុំទឹកចឹងបាទបាយបុកឯងខាងខ្ញុំនៅអ្នកបដាលអ្នកបដាលបាទចាចង់និយាយសួរថាបងមុនមកនេះមានបានបច្ចុះលីងកលងបច្ចុះអីអឺបច្ចុះអីមិនបាច់បច្ចុះក៏នឹកឃើញថាពីទូចធ្លាប់ធ្លាក់ពីលើដើមដូងដឹងហ្នឹងពេលនេះធ្លាក់ដើមដូងប្រហែលម៉ែត្រដែរអើយມັນពោះម៉ែអូនដប់ម៉ែត្រជាងហ្នឹងពោះសោះបងមានងវាតោងខ្សែជាប់អត់ចេះតែដល់មកឡើងនេះដឹងមិនអីទេនេះដឹងមិនអីចេះសម័យឃើញដើមដូងដើមដូង អត់អីទេដែលសេកម្មវិធីរបស់យើងគឺយើងមានខ្សែសុខភាពចាស់ដើម្បីការពារដល់សុខភាពរបស់ចង់សួរថាការពីប្រហែលឆ្នាំពេលដែលធ្លាក់ហ្នឹងណាពេលហ្នឹងត្រូវរបួសហីបាទរបួសជើងបាទប៉ុន្តែកំភៃរង្វាន់ទេវតាអត់មានរបួសជើងទេបាទពួកតែមានខ្សែសុខភាពហើយទាំងអ្នកទាំងពីរធ្លាប់បានទស្សនាមកកម្មវិធីរបស់យើងហីបាទធ្លាប់ហើយបាទមិនដែរគេបាត់ឡើងយើងថ្ងៃមុនខ្ញុំធ្លាប់ឃើញម្នាក់នោះខ្ញុំនិយាយតាមកាប៉ិតខ្ញុំដេកម
បាទនៅតែលេខទៀតផងណាបាទចាខ្ញុំបាច់ច្រើនតែបានតែលេខ4ហ្នឹងអូខេហើយខ្ញុំមកបាទបាទគឺសង្ឃឹមប៉ុណ្ណឹងចាសង្ឃឹមតិចតិចមែនចាអត់ទេស្រឡាញ់ប៉ុណ្ណឹងស្រឡាញ់បាញ់បានច្រើនជាងហ្នឹងឯងដឹងសមត្ថភាពខ្លួនឯងហើយនឹងតែបើតាមខ្ញុំខ្ញុំឃើញរៀងបងហុងដែរហើយដូចគ្នាប្រុសប្រិយគិតថាអាចឡើងបានបាទគាត់ស្មានលេខ4លេខ4 ចាំមើលពេលការឡើងស្នោប្រឹងប្រែងដូចឈ្មោះអត់ចាំមើលចាអត់ទេអញមុខស្អុយបដាបដាឥឡូវនេះចង់ជួបជាមួយនឹងគូប្រកួតអត់បង
Rong, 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 ตบเขาถ้าโอ้นี่ก้อยอวดไอ้นะเอาก้อยอวดทางอเมริกลางบรอยจวนน่ะลางหวยนอลารัวลางตาตายจะได้ไหมตาตายเรศจะได้ยุ่นน่ะไอ้จังก็อวดได้บ่บ่านี่ยุ่นได้เมียนขนองโอ้ปัญหาเด้สิพ่อยายนี่ไอ้ยายให้มันตั้งอันนี้บ่ให้มาดาเลยหมาน่ะ ក្រុមក្មេងចង់ចាញ់ក្រុមចាញ់ទៅមួយនេះស្អីគាត់ថាធ្វើចឹងមកគេចេះធ្វើណែអាយ៉ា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 
จะด่าสตาร์ไปมันลองจะมันก็ปลายจริงดีก็มันจริงอีจริงจริงที่ซองหรือครับเอาได้ก่อนจ่อจริงจริงจ่อโจโจมาทางยืดขาแน่นั่งไงได้อยู่มาบานใจเราเคลียร์ม้อยปานตอนใส่วงเราเคลียร์ม้อยบ่าเอาคนจ้างนักแสดงตลกแนวหนังบ้านชูจมูกสมัติเทระบอลในต่างอ้อเคลียร์บันไดสำหรับเป็นที่พิคัมที่กุศลวันยาสำหรับมันเต้นสนุกเลย